ថយន្ត Escalade Sport Platinum តួវែងសាយធំដែលមានបំពាក់មកជាមួយនឹង option ទំនើបទំនើបជាច្រើនចាបងប្អូនទាំងអស់គ្នានេះគឺជារថយន្ត Escalade ដែលយើងទើបតែកាត់បានថ្មីថ្មីក្តៅក្តៅតែម្ដងម្ដងដែលវាមានរូបរាងខាងក្រៅពណ៌ស interior ខាងក្នុងគឺពណ៌ខ្មៅបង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 ចង់ដឹងថារថយន្តនេះវាមាន option ទំនើបនិងពិសេសអីខ្លះបងបងជាមួយមើលជាមួយបងប្អូនទាំងអស់គ្នាចំពោះរថយន្តនេះដែរគឺជារថយន្តដែលមានទំហំធំភាពមាំនិងធ្ងន់ខ្លាំងមែនតើបងបងទម្ងន់សរុបរបស់រថយន្តនេះដល់ទៅ2360គីឡូបងបងហើយបើនិយាយពីរថយន្តនេះវិញគឺជាប្រភេទសាំងស៊េរីឆ្នាំ2022បងបងអាចក្រឡេកមកមើលពី interior ផ្នែកខាងមុខនៃរថយន្តមួយគ្រឿងនេះវិញម្ដងបងឃើញថាវាទំនើបហើយស្អាតមែនតើវាបំពាក់មកជាមួយនឹង slide ហើយលេងភ្លើងសងខាងទាំងមុខទាំងក្រោយឆ្នោតឆ្នោតកន្លែងទ្វារអីហ្នឹងគឺស្អាតប្លែកមែនតើហើយអ្វីដែលសំខាន់ណាបងចំពោះរថយន្តនឹងដែរគឺទ្វារវាក្រាស់មែនតើបងប្អូនអ្នក review ហ្នឹងណាបើបើកទ្វារអត់បានមើលទេបងបងគឺទប់អត់ជាប់ទេដោយសារទ្វារវាក្រាស់មែនតើហើយចំពោះផ្នែកខាងក្រោយគេវិញបងក៏បងអាចមើលបានដែរគឺវាស្អាតមែនតើយល់ទៅទាំងមុខទាំងក្រោយសុទ្ធតែពាក់មកជាមួយនឹង option ទំនើបទំនើបដែលបងបងអាចបញ្ជាវាផ្ទាល់បាននិយាយរួមទៅសម្រាប់បងបងដែលមានតម្រូវការចង់បានឡានធំឡានមាំហើយដែលអាចការពារសុវត្ថិភាពបងបងបានណារថយន្ត Escalade នេះជាជម្រើសទី1តែម្ដងបងបងហើយបងបងអាចក្រឡេកមកមើលផ្នែកខាងក្រោយវិញម្ដងចំពោះផ្នែកខាងក្រោយវិញក៏គេធ្វើរចនាស្អាតដែរពាក់ព័ន្ធទៅនឹងផ្នែកចង្គៀងនិងពូលហើយចំពោះផ្នែកខាងក្រោយនឹងគឺមានភាពទូលាយមែនតើដែលបងបងអាចដាក់អីវ៉ាន់បានច្រើនអញ្ចឹងមិនថាបងទៅខែឬមកទៅផ្លូវឆ្ងាយចង់ដាក់អីវ៉ាន់ច្រើន trip ដំណើរកំសាន្តអីគឺស័ក្តិសមមែនតើបងបងហើយចំពោះរថយន្តនឹងដែរគឺតម្លៃទៅធំ150,000ជាងទេបងបងមើលទៅវិភាពមាំភាពខ្លាំងនិងអំណាចរបស់វាអត់អត់សមមួយតម្លៃព្រោះដោយសារតម្លៃទៅធំ150,000ជាងឯងបងដឹងស្រាប់ពេចថារថយន្ត Escalade បើសិនជាថ្មីខ្លាញ់កហ្មងតម្លៃមានដល់ទៅ20 30 40ម៉ឺនដុល្លារក៏ប៉ុន្តែពេលនេះបងចំណាយទៅធំ150,000ដុល្លារបងបងអាចប្រើរថយន្ត Escalade ដែលមានរូបរាងខាងក្រៅស៊ីនមួយជុំខាងក្នុងក៏ស៊ីនដែរអញ្ចឹងសម្រាប់បងបងដែលមានចំណាប់អារម្មណ៍អាចទៅតបងប្អូនឬមកកញ្ចើមកមើលផ្ទាល់បានអរគុណច្រើន។